បន្តទៀតអ្នកចាំរៀបរៀងយើងអ្នកចាំជាបាទយើងអ្នកចាំរបស់យើងនោះគឺគាត់ពិចារណាគាត់មិនខ្វះគាត់មានចំណាត់ការគុំគាត់មានមោទនភាពចំពោះខាងថាអញ្ចឹងដែរគាត់មានការខគាត់មានទស្សនៈគាត់មានអរិយសម្បត្តិដែរគាត់មានការគ្រប់គ្រងច្រើនទៀតបាទបន្តែអស់សម្រាប់អាឡាបានពលណារងអស់តាមតែគុំងងមករងអស់តាមតែគុំងលើកទៅអស់ណាសត្វតាមានបញ្ជាក់ពីពីខពីមិនត្រឹមត្រូវនៅក្នុងគុំងហើយមិនតាមពីទេដាក់មកបញ្ជូនប្រសូលបញ្ចប់ព្រះអាទក៏ធួតអត់ថ្ងៃទៀតរងអស់តាតែគុំលើកទៅមកតែអត់មិនមានបញ្ជាក់នៅក្នុងព្រះអាទថាតាមណាហេគោលបង្គោលថាស៊ីអូឡាម៉ាថាស៊ីមួយចំនួនអ្នកដែលមានចំណេះដឹងគ្រប់គ្រងមានជំនាញខាងអក្សរខាងបកស្រាយខាងពន្យល់អក្សរបានគាត់បានបង្ហាញថាហើយគោលការណ៍មួយនេះអាមនាទុនសិកុនិកចតិទូទៅសម្រាប់រងគោលការណ៍ដែលក្រុមអ្នកប្រឆាំងនោះលើកយកមកអ៊ីឡាយ៉ូមកទៀតហូបថ្ងៃទៀតអរគុណបាទបាទអត់ទូលតែជាថាខ្ញុំមិនលើកយកមួយចំនួនអំពីអ្វីដែលអឡោះបានប្រាក់នៅក្នុងពុទ្ធិយអរហាតែជាចម្លើយសម្រាប់ខុសបានដែលពួកមូសីទូលលើកយកមកធ្វើជាបំណងនៅសម័យអីព្រះអង្គមកចង់មកអានេះមកបងឆ្នាំទីមកបងរបស់ឆ្នាំទីតែប៉ុន្តែអ្នកសម័យនេះអ្នកដែលកំពុងតែធ្វើកោសម័យនេះអ្នកដែលកំពុងតែធ្វើជីវិតសម័យនេះអ្នកដែលកំពុងតែធ្វើប្រកបខាងសម័យនេះលើកយកមកតាមតាមទៅគឺគាត់ថាគាត់នឹងលើកយកមកតាមមួយរូបតែអ្នកសម័យនេះលើកយកមកប្រាក់លើកយកមកទៅតាមតែអរអាប្រាតាមនេះរបស់ជាជំនឿតែលើជាដល់ទៅប្រកបមិនមិនអាចទៅបានតែលើលើលើថាតែចំណើតែអរឆ្លើយប្រាក់នៅក្នុងកូអាតែសម័យនេះពួកនោះនៅយកការពុទ្ធរបស់ហ្នឹងនៅយកពុទ្ធនេះទៅតែសារពុរច្បាប់អានបាទនឹងតែតែការឆ្លើយតបគប់គោលជំនុំក្រុមប្រឆាំងក្រុមដែលរៀងខ្លួនទៅជាបាទគឺមានពីរវិស័យមានពីរជំនាន់ជំនាន់សំខាន់ទេខាងខាងវិញគេក្នុងការឆ្លើយតបប្រឡងអ្វីដែលគេលើកជាអំណាចជាអំណាចអំណាចមកតបបានពួកយើងមកចាប់តាមវិស័យរបស់នោះគឺមាន2វិធីសាស្ត្របញ្ជាអបតុគោលយុទ្ធនេះចាប់ស្បាទី1គឺចំណាយទូទៅបានន័យថារាល់ចំណាយដែលក
ងក្រោយយើងដាក់ក្រោយគឺចំណាយវាតែមួយហើយទីទូតែមួយនេះគឺប្រាសម្រាប់ពន្យល់ប្រឆាំងជាមួយរងខុសតាមការពន្យល់របស់ប្រឆាំងជាមួយហើយចំណាយវិធីសាស្ត្រទី2គឺចំណាយជាលក្ខណៈបង្ហាត់បានន័យថាគេសួរឬគេចាយទៅគេសួរខោចាយខោគេសួរខោចាយខោនៅពេលណាមកតែដាក់លំហាត់ដែលណាគឺយើងប្រកាន់ថាពីវិធីសាស្ត្រហ្នឹងគឺមកទីយើងបញ្ជាក់ឲ្យថ្ងៃថាវិធីសាស្ត្រយើងប្រើយ៉ាងណាវិធីសាស្ត្រយើងនិយាយប្រើយ៉ាងណាគឺវិធីសាស្ត្រមួយគឺឆាយទៅតាមទីតាំងចំណាយតែមួយគឺសម្រាប់គ្រប់ផតាទៅយើងណាចំណាយចំណាយទី2គឺយើងចំណាយតែពេលយើងឲ្យយើងឆាយទៅតាមតែនិយាយឲ្យឆាយទៅនេះពីវិធីសាស្ត្រនេះបាទហើយមកជួបវិធីសាស្ត្រទី1វិធីសាស្ត្រទី2វិធីសាស្ត្រចំណាយតែមួយសម្រាប់រកកតាទៅលើរបស់ផងច្បាស់ទៅ Follow up and review profile ទៅលើការរកកតានេះគឺជារូបការខ្ញុំបង្កប់ហើយផលប្រយោជន៍ផលខ្លាំងណាស់ផលប្រយោជន៍ទៅចាយណាស់អាចទៅឲ្យមួយពីព្រោះគ្រប់គ្នាអាចឆ្លើយបានបាត់ចាំបាច់យើងមានចំណេះដឹងជ្រៅជ្រះទេអាចឆ្លើយបានចំណាយទូទៅយើងចេះចំណាយមួយឆ្លើយបានគ្រប់ផលបានតែពីមួយលើសលើសដល់ដើម្បីប្រឆាំងជាមួយអានេះគឺសំខាន់ណាស់ទេចំណាយទុនទៅវាសំខាន់បំផុតមានបានអង្គរសម្រាប់អ្នកដែលចូលសម្រាប់អ្នកដែលក៏ចាំដាក់ចូលវលារិយាកោលោកាយនោះគឺលោកាយបើកាលបានចេញក្នុងពលាកូរានាមូលលីអានសាឡាអាលកាមិនអាយាទុមុខតាមហ៊ុនតុមុខតាបអូហ្វោលកាសាមីឡាأما الذين يقولون بهم زيهم فيتبعونها تشابه من ابتغاء الفتنة وابتغاء تأويله وما يعلم تأويله إلا الله من الآن ترون توجي نعطى ما مجرد تنقي مقاعد أمام نمت نمت មានអាយៈមុខកាមាជាអាយៈមុខកាមាគឺអាយៈដែលឆ្លាក់លោកមានមន្តិលសរសៃអាយៈដែលឆ្លាក់លោកគឺមន្តិលសរសៃបានថាយើងអាចយកមកដល់ដល់តែយើងបើអត្តមស៊ីជម្រៅទេក៏យកបានតែណាហុកណោអង្គពុទ្ធាយើងគឺអង្គពុទ្ធាគឺស្រស់បាទតោះនេះបាទវាអូខោមុតឆាប់ញ៉ាហើយមានអាយុផ្សេងពីណាមៀតមុតឆាប់ញ៉ាវាសទៀងសទៀងគ្នាវាច្រឡំគ្នាតែធ្វើឲ្យមនុស្សមានមន្តិលសង្ស័យប្រហែលតាមអាយុរបស់អាយុខ្លួនអាននិយាយទល់គ្នានិយាយប្រឆាំងគ្នានិយាយម្ដងមិនចេះមកទៅចូលមុតឆាប់ញ៉ាថាវាសទៀងសទៀង
យើងមើលកងការពិនិត្យតែបានមែនទេពិនិត្យតែបានមកចប់ពិនិត្យតែបានគ្រប់ជ្រុងជ្រោយហើយយើងមើលថាថាអរណាក៏មកស្រាយទៅដែរសាមញ្ញបោះស្រាយតាមណាយោសាមញ្ញបោះស្រាយតាមតើការបោះស្រាយប្រឆាំងគ្នាឬក៏មិនហើយនេះសាសនាយេមិនសាសនាហេតុក៏សាសនាគឺអាយៈដែលមានមនុស្សមានមន្តសង្ស័យត្រូវការការបកស្រាយបន្ថែមត្រូវការការពន្យល់បន្ថែមឬក៏ត្រូវការអាយៈមួយផ្សេងទៀតដើម្បីពន្យល់បន្ថែមត្រូវការអានិសមួយផ្សេងទៀតដើម្បីពន្យល់បន្ថែមបានទេអូខេហ្នឹងកលក្រាថាមិនចូលសបាយបាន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 តើអស្ចារ្យតើមកលើការតាមតាមកោតោតើអស្ចារ្យតើទីគួរបានជាថាគឺអាយៈដែលមានមូលដ្ឋានខ្លោកមូលកសាវិហារអត់ក៏ឆ្នាំរោអត់បានខ្លោកត្រូវការតាពន្យល់បន្តបញ្ជាក់បន្តបន្តដូចនិយាយថាមិនមែនពន្យល់តាមទៅតែបើទេមិនមែនបកស្រាយថាចិត្តរបស់យើងទេនេះបកស្រាយតម្រូវចិត្តរបស់យើងតម្រូវឲ្យយើងមានប្រព័ន្ធរបស់ឃើញទេតោះមកមកបកស្រាយថាតាមតារារបស់ពលរដ្ឋនិយាយទៅចំណែកបណ្ដាអ្នកដែលមកក្នុងចិត្តរបស់ពីសេនមានចិត្តនេះយល់ទៅទៀតទីផ្លូវតែក្រៅតើមានចិត្តទីនេះនេះអានិសង្ហវត្តយ៉ាងម៉េចតាយាតានិយោណានាថាសាបាមូវិបាកអានអានអសស្័យនេះវាអត់ទៅរកឆ្មាក់ទេវិបាកអានអសស្័យនេះបងអាចទេបងអាចទេប៉ុន្តែវិចារអសស្័យអាវិចារខ្លាំងអូបងអូបងគំទរគំសំរានផ្សេងឆ្មាក់មកតើសំស្ការយល់មកគឺដល់ហើយកុំនិយាយបាលីអ្នកឯអូនិយាយថាសាគរអូយើងទៅអត់ដល់ខ្លួនសំស្ការអញ្ចឹងតើសំស្ការយល់តើមិនបានសំស្ការគាត់ព្រឹងគេទៅស្មាត់ទៅហើយអាចនិយាយសុខភាពគាត់ថាគាត់ទៅតាមគេទៅយើងឆ្នាំឡើងទៅឡើងទៅតែទៅវិញយើងនៅទៅតាមរបស់របស់យើងនិយាយទៅយើងកាន់តែជិះកាមកមកទៅអ្នកដែលមានចិត្តយល់ទៀនចិត្តពីវិធីដែលត្រូវហើយណាយគឺនេះតែយ៉ាងណាគេបានតែនេះបានពួកគេអាចទៅតាមបងបងចាស់ណាខ្ញុំ
ិតពីរោអាវិជ្ជណាដល់ចាប់អាវិជ្ជណាចាប់អាវិជ្ជណាចាប់អាជាតែណាអាសំសាយកតែអាសំសាមកពីរោអាវិជ្ជណាចាំតែបាវមាយាមតាវិលោបានចាប់ការបាយចំពោះស្ថានភាពនឹងចិត្តបងបងយ៉ាងតាមដៅទីរបស់ហើយការអស់ស្រាយចំពោះខ្ញុំនៅក្នុងការនេះការទីកាប់ទីឯងគឺតាសាណាគឺជាចំណុចដែលគេថាតែលើមកដើម្បីជជែកជាច្រើនហើយតាមណាមានអាយុតាសាណាជាពិសេសទៅក្នុងអាយុសិក្សារបស់គាត់ពិសេសទៅក្នុងអាយុសិក្សារបស់គាត់
ប្រធានរបស់ជាតិអង្គទីការតេតនសិក្សារបស់សមាគមរដ្ឋាភិបាលនេះយើងដឹកអត្តន័យទេបង្ហាញទៀតគិតយើងអត់ទេតែយើងដឹកអត្តន័យទេបង្ហាញទីកយើងគិតរបស់វាយ៉ាងម៉េចយើងអត់ទេឬយើងនឹងតែឮបន្តែឮមកយើងក៏មានតិចមានស្អីស្អីសំខោយើងមិនដាក់ក្នុងនេះណាឮគឺតាមយើងមិនដាក់ឮទេអញ្ចឹងបន្តែឮរបស់លោកសមាគមមិនត្រូវការបងប្អូនតែយ៉ាងម៉េចយើងធ្វើទៅវិញយ៉ាងម៉េចយើងអត់ទេចិត្តវិបត្តិនៃសុខភាពរបស់លោកយើងក៏ទៅតាមថាជួយលោកនេះគេហើយយ៉ាងទៅវិញហើយទៅអបាយរបស់ហានស៊ីនេះអបាយរបស់ហានស៊ីនេះបានមកសួរយើងយើងមានស្រាមែនអត់គឺសំខាន់ទៅសំងគេហើយយើងមានទឹកមុំយើងមានកាប់តូយើងមានទឹកសក់បើខ្ញុំតាមដូចជាទឹកទៀតគឺមិនដូចនេះនេះមានរបស់ស្អីមានតូចប៉ុន្តែអាជីពទៅទៅជាទឹកមុំមិនដូចតូចតែឈ្មោះSo the project that I am going to do, I will start first.
យកមកណាបានអរគេយកមកសោះបានអរតាប់តាមជើគេជ្រោមប្លុកបានតាឡាសាក់សុំរបស់សាក់ទៅស៊ីអាថ្ងៃប្រាប់យើងស្លាប់ទៅហើយនៅក្បាលអត់មួយដងយ៉ាងណាគេបាយទៅអូអាសុំរបស់នេះនេះអត់ច្បាស់ច្បាស់ប៉ុន្តែចောင်းណាគេចង់សង្ស័យគេបាយគេជួបគ្នាតោះមកអបាយសូមបង្ហាញលើកំពុងបានមកតួថាសង្ស័យច្បាស់ណាស់បើមែនអត់ខ្ញុំសង្ស័យមកនៅប្រទេសនេះទៅដល់ដល់ថ្ងៃបាក់អត់ហត់បាក់បាក់អត់បាក់បានយ៉ាងតែមកអាសង្ស័យអាស្រួលនេះស្រួលនេះអត់បានប្រាប់ទៅហើយមានអ្នកណាសង្ស័យយកតែធ្វើហើយមានអ្នកណាតែទៅយកបាត់ច្បាស់ហេតុទៅមកអត់ទៅអីច្បាស់នេះស្រួលអត់ទៅទៅបាត់បានបងប្អូនបងប្អូនតែទឹកប្រាក់រាល់ដុល្លារទីយើងកាត់ចូលសំខាន់ហ៎សំខាន់ខ្ញុំទោះតែសំខាន់ទៀតនៅសាខាចិត្តគេមកប្រាក់ឲ្យខ្ញុំអត់ដល់ខាងគេហ៎ខ្ញុំមិនដឹងថាតាមទៅហើយអត់ដឹងSubscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn